បាទខំតអបងប្អូនបាទនៅភូមិភ្លៀងខែម៉ោងជាងបាទឡើងហូរទឹកបងប្អូនដល់មកជាកែចប់ដល់បងប្អូនបាទហើយសួរអ្នកនៅជាកែនេះថាថាជាទីដែលបងប្អូនប្រាំនាទីហើយលើករងចេះវាចូលក្នុងរងអីបាទហើយដីបាទហើយយពងបងប្អូនថាគេថាភ្លៀងមិនសើមិញតែមកដីបងប្អូនបាទដីសើអត់ទេរត់រើងបងប្អូនឃើញតែដាដាតិចតិចលើលើបងប្អូនបាទសិនភ្លៀងមេមកបាទគឺយើងអាចដល់ជុះបានអញ្ចឹងណាបាទប៉ុន្តែបើសិនជាអត់ភ្លៀងចេះទេចប់ហើយបងប្អូនបាទស្លាប់អស់លិញបងប្អូនណាបាទបាទទៅសំណាងគេដាំវិញបងប្អូននេះបាទគេដាំច្រើនណាបាទដីនោះនេះគឺដីដាំកលងដាំពោតច្រើនមិនថាគេអត់ទាន់ដាំបាទតែនេះគឺតែម្ដងគេថាមិនទាន់បាទហើយដោយសារយើងរូតផងបងប្អូនដោយសារវារាំងយូរខែ5អញ្ចឹងណាតែរមៀនបងម្នាក់គាត់ខមមិនថាដល់ភ្លៀងមួយមេធំទៅយើងដាំអញ្ចឹងណាប៉ុន្តែជាក់ស្ដែងដោយសារតែបាទគឺវារាំងយូរដល់ខែ4ខែអីអញ្ចឹងទៅបាទភ្លៀងល្មមៗយើងចេះថាកុំអោយបាទកុំអោយនេះពេកអញ្ចឹងបងប្អូនកុំអោយយូរពេកអញ្ចឹងណាដល់ដំណងដាំខែ5ខែ6វាអត់សូវមើលអញ្ចឹងយើងចេះរូតដាំអញ្ចឹងបងប្អូនបាទតែពេលដាំទៅវារាំងដាច់ឆ្នាំនេះរាំងដាច់បណ្ដោយមិនដូចឆ្នាំមុនៗតែភ្លៀងមួយមេហើយគឺកន្លះខែឬក៏10ថ្ងៃអីវាបន្តមកទៀតហ្នឹងណាដល់ឆ្នាំនេះគឺវារាំងដាច់តែម្ដងបាទអញ្ចឹងឡើងងប់អស់មានអីងប់អស់លេងបាទមើលតែស្វាមកជុំតើមានអីទេបងប្អូនអើយមានតែដើមថ្មីទេ